បាសេដោយការក្រោយដឹងគ្នាហើយរៀបចំក្រុមយើងឲ្យទៅល្អតាហើយកុំទៅខ្វល់គេនោះដឹងគ្នាមិនដឹងគេលោដោយការក្រោយគេដាក់បាយប៉ោងខោទៀតនោះញ៉ៃវារវល់ទៅអ៊ូតវារវល់ទៅជោអញ្ចឹងឯងបានដោយការនឹងរៀលចាញ់ហើយចាញ់ទីដោយសារតែមានពួកអាចោដែរឯងអញ្ចឹងហ្វេនរៀលខ្លះគេអត់ជោទេនេះចេញមកចរិតជោដែរឯងអញ្ចឹងបានខ្មាស់គេអញវាដោយទាំងអញដែរនោះឥឡូវនេះមិនទាន់ដឹងអីផងមិនទាន់ទិញបានអាណាផងចេញមកជោដោយការក្រោយវាយអាបាសេប៉ោងខោមិនដឹងជាអាបាសេវាយប៉ោងខោនឹងជាអានោះវាយវិញBonjour. Olise Vini Mbappé can play together. No. No way. វាពិបាករឿងហ្នឹងក៏ពិតគួរឲ្យចាប់អារម្មណ៍តែពេលខ្លះអ្វីដែលយើងគិតវាគ្រាន់តែជាក្តីសម័យមួយតែរឿងពិតវាមិនអាចកើតឡើងដល់ឥឡូវចឹងដល់ឥឡូវសិនត្រយូចឹងខំហាត់បាល់នៅទូលូសេក្តីសម័យរបស់គាត់ចង់ទៅលេងនៅយុវជនរបស់ Paris Saint-Germain តែចុងក្រោយគាត់មកលេងនៅក្លឹបនៅកម្ពុជាចឹងពេលខ្លះវាឆេងហ្មងវាឆេងវេហ្មងអាជីវិតដែលយើងគិតសាំញ៉ាំស្អែកទៅមើលបាល់អត់ពូអត់ទេពូអង្គុយមើលតែខ្នល់នេះទូក្នុងនៅទៀតបើគ្មានអីទៅក៏ទៅចុះសួស្តីក្មួយម៉ូនីកាខ្ញុំសុំមួយមកពូខ្ញុំស្រឡាញ់ពូមួយជីវិតអាវប៉ូទុយហ្គាល់ម៉ោងនេះមិនមែនម៉ោងសុំទេហើយអញក៏មិនមែនទីផ្សារអូស័យផ្សារដើមគោផ្សារថ្មីអីមកចែកអាវចែកខោអីទេកុំទម្លាប់អាចចូលមកសុំឃើញសុំនឹងនិយាយបកែអាខាងសុំស្អីតិចសុំហើយកុំចេះរកស៊ីអីចេះតែលាដៃសុំគេជីវិតឯងហ្នឹងLao can change 360 degree yes I know ជីវិតពេលខ្លះវាផ្លាស់ប្ដូរមិនបាច់ដល់360 degree ពេលខ្លះវាដល់500 degree ផងពេលខ្លះគឺមកប្រព្រឹត្តភ្នែកហ្មងលោកពូតើលោកពូគិតយ៉ាងម៉េចដែរចំពោះអាឡៃលើវាបើឲ្យវាមានការអភិវឌ្ឍទៅមុខទៀតវាអស់ហើយគឺ limit របស់វាមានតែប៉ុណ្្នឹងឯងព្រោះអា reflect របស់អា brand របស់វានឹងគឺវាអត់អាចដូចគេដូចឯងដែលត្រូវ update ពីមួយថ្ងៃទៅមួយថ្ងៃបានទេវាចាប់បានថ្ងៃនេះវាត្រូវប្រើពេលមួយអាទិត្យទៅមួយខែទៀតនោះតម្រុំមកចាប់បានរឿងមួយអញ្ចឹងវាទៅចំណាយពេលប្រហែលទីមួយជីវិតវាហ្នឹងតែគាត់ថាពូលុតដំដុសខាត់វាប្រហែលមួយរយៈពេលមួយឆ្នាំហ្នឹងក៏វាគួរសមដែរវាអត់ធ្មត់នឹងការងារវាច្បាស់លាស់ជាមួយការងារវាយល់ដឹងអំពីការងារតែបើសួរថាតើអាចប្រសើរជាងហ្នឹងឯងព្រោះមើលទៅអាចឆ្លៀសវៃដូចក្មេងដតីទៀតទេ No អត់អាចទេតម្រុំតពូបានដុសខាត់ជីវិតវាមកប៉ុណ្ណឹងអាស្ពូឲ្យបើសួរពូតពូហត់ប៉ុណ្ណាអញហត់ Monster ទេណាអាឡៃលើនេះណាជេផងវាយសឹងរាល់ថ្ងៃវាវាយថ្ងៃណាក៏ត្រូវដែរពូចង់ឃើញពូធ្វើរបបប្រជាការខ្ញុំនឹងស្ម័គ្រចិត្តចូលធ្វើទៅហ៊ានហើយនិយាយចេញមករត់ទៅគុកអានេះវាចង់ទៅគុកនេះចេញមកផ្ដាច់ការចេញមកវាយ៉ាងម៉េចជួយឲ្យរស់នៅរាល់ថ្ងៃនេះពិបាកខ្លាំងហើយមានពេលលេង Facebook មានពេលលេង TikTok ហើយមានពេលជក់ថ្នាំហើយពិបាកខ្លាំងបានហើយចង់ទៅរបបកុម្មុយនីសរបបផ្ដាច់ការហ្នឹងបើឲ្យចង់ទេនៅទៅនៅភូមិមាទៅភូមិមាទៅនិរទេសទៅនៅកូរ៉េខាងជើងអីទៅនាំគ្រូសាយទៅបើឯងពិបាករស់នៅក្នុងសម័យសុខសន្តិភាពនឹងពិបាកគិតថាពិបាកខ្លាំងណាស់
ai còn mà nhung nhung ai nhưng gìแต่ประกาศระบบอิตาลีไอ้มาดองที่ใส่อันนี้ใจมาไปโรตะกุกกันนี่อันนี้ไปจังนะครับในจุดตูสับเลยเอาจังนี่เมียนไปจุธนามจุไอ้แบบจังกันนี่ใหญ่กับซูนได้เลยมั้ยสมโนในปูชลาวอีสังตะกรุบการลายมองปูสู้ทางประเทศนาเลิกเปลี่ยนจะบอกปูเปียปอติการเขาใหญ่จะสู้ไอ้ทิศจะสู้นาเลิกเปลี่ยนทิศที่เลิกเปลี่ยนไหมบังกลาเทศไหมสรีลังกาไหมบ้านเปียไอปอติการหายปูโยปอติการตรงไหนไงสู้ได้ปูกระแทกประเทศนาเลิกเปลี่ยนกระแทกประเทศนาเลิกเปลี่ยนปูโรนัลโดบองปูมันชนะก็ใส่มวยปูใส่กดเราดูคือเชียร์ตะผลักตีมวยได้มีตรวจสมบัติดอตัวเชียงปีปอนเลียนอันนี้มาตามการโจกใส่บอลตัวสนามไดฟอร์บิสปีมันตะผลักได้มีลุยชานจริงเก๋ไทยกับวูดแต่ละก็ไว้ที่นี่โดยเราไปบอลสหรัฐอเมริกอะไรนั้นไทยกับวูดกดโดยกดทะเลโดยกดชอบไอ้ยังอะไรนั้นคริสเตียโนกดวาดัดมองวาดัดจะเลี้ยวในใบซีดิเชียงปีปอนเลียนลอยได้กอดเมียนให้ตาผลักบาลตรวจให้ได้ปูนยัยจังถ้าคริสเตียโนโรนัลโดคือเจ้ากีฬากอบาลตรวจแต่วันนี้ได้กอดเมียนวิในตั้งเรื่องเชียงกีฬากอนานาตั้งออกตั้งปีกาเกงการยำการทวดดำนาชีวิตไอ้กิจชนบักกอดคือบานในตะกอดทายตัวมคลุนยืมบัตรเมย์เปรียบเทียบจราเนี่ยเป็นนาได้ด้วยประมาณคายมดเนี่ยปูทลบเอาเคยยุกกอนสโลฮิกุอินอายุเอาอุนกอดได้นะฮิกุอินด้วย3 ใบมาอันนั้นเขาได้ซากดทายคลุนกดสมุกกดพักเราไปจังกดปัดดาวเอาไว้บอกกดแต่ตามโทรมาเชียนอย่าได้โดยปูหอมเลยเนี่ยไม่ได้ปูได้นึกได้ตามจำขนอได้ตามสัญญาเตี้ยไอ้จังดับไปได้กดชกเลยบาลตัวตายกับตัวปีคริสเตียโนโรนัลโดสายสมุยชนะได้ตายกีฬาก็อายุเอากดกราวกด no คอมเพลตทิปคอมเพลมไว้กดกดมีการยำเตียงเปลกดมีการเกงอย่าเตอคือระบบสองเพียบอกกดการหาปลาบอกกดคือกดมีสกิลยูตรำตรึงยังไงบานกดในใจเด็ดซากำลังบอกกดโดยสมใจบอกคูมบอกโปรตุเกสลูกโรเบโตมาร์ติเนสก่อนใจท่ามหาจิตาบาโรโดกดอาเลนเอาเวิร์ลคัพปีปอน3ซับโดยสามินกตาปีอย่างตีมวยชันเตะตีปีอยากทำแบบโปรเลยกดปรังประคาดรองไงหนึ่งมงปัจจัยจำนวนมวยติดอันนั้นวิจิตรทอมาเชียร์อะไรก็ไรนั่นคือทอมาเชียร์ไอ้ตัวใบกดฟิกตัวใบกดเทรนตัวใบกดจิมตัวใบกดเทคแคร์สกปรกกดปันนากันเลยก็อาทอมาเชียร์บอกกดนั้นก็เป็นดาวเลยระเบิดก็เลยโตระเบิดทางแบบโปรบอกกดเพียบบอดใบเพียบปันประสอบบอกกดนั่นคือวิทยาอันนั้นคือวิจิตรทอมาเชียร์คือจังขมิ้นไซเจียมาตะขมิ้นไซเจียมาตาติอันนั้นคือเป้ไปเรียทอมาจีคือวิเตอร์ตักไอจังมองวิเตอร์แต่มีการผลักดอกวิเตอร์แต่มีการปลายปรุนโดยอย่าเลยนั่งจังอะไรปูกันวอนติงลอยดัดติงเลยhàng tụ sạp này dừng cho bậc hai cái trên âm thuปูthơ tập ra âm thu cái lụa này trên bay đấu tham vô âm thu một mình nâng rừng cái biên chứ trong tinh đặt các bạn bom lục các bạn bay đấu các bạn hàng này dừng vì nghe vì sưu chứ xài mùi cái đạm màu mài sạch đồng đội đi lòng trong rồi đồปูงกาติงลามโบเต้เมียนลุยดิปูงกาลังออกหยาปูทลมใหญ่หายรึงออกหยาดังเงี้ยกรมทานอะไรก็สมัยแต่สมัยกูปูได้สมัยได้ออกหยาในปูลือหายปูคลาดมองปูได้ซาไอ้cho mà dễ càoนี่สัตว์ออกหยาtaออกหยาแค่ไหนมีหน้าได้ตะเบาไปเชียร์จนมีหน้าได้ตะเบาไปเชียร์โบราณไกลกรออกหยาไง
khơi prong priệt đấy à khla miên ta nghia miên ta tu tây bên miên mà mấy xây đi có ốc nhà cái đây cho ai mà thơ sa manh dừng mơ tới thom ra tai thiệt bật mình thom ra với mình lo chứ chăm bạch ô tô tầm miên tu tây nghi ốc nhà ấy bàn cái cô rụp cao khai ốc nhà là bàn phơi ao tầm lại này cô rồi mà nghi ốc nhà nó lẹ chọc sờ bám áปูส้มthayชีวิตเติมแต่เน็ตใหญ่บางทางบ้านเลยดับใบเปลហើយនឹងអ្វីដែលពូស្រឡាញ់ចូលចិត្តជាមួយក្មួយអ៊ំពូមិនលោកយល់តាជជែកគ្នាលេងសាមញ្ញមិនចាំបាច់គិតពីឋានៈគិតពីទូនីតិក្រុមការងារពូមាន line expand អត់ line តែរឿងកងសុកគាត់មិនស្គាល់ក៏គាត់មិនស្គាល់ទេបើគាត់មិនស្គាល់ពូហើយឲ្យពូទៅបខំឲ្យពូទៅជំរិតគាត់យ៉ាងម៉េចបើគាត់ថាមិនស្គាល់ពូហើយអានេះវិញហើយវានៅសួរដែរពូមិនបានកងសុកអត់ស្គាល់ពូចឹងបើកងសុកគាត់ឆ្លោយអីអូខេតើឥឡូវយើងចូលដល់រីម៉ាឌ្រីតយប់មិញក្រោយពីការបោះឆ្នោតសម្លេង123លើ40បានន័យថាបែកភាពប្រគួតប្រជែងមានលោក Real Gaming និងលោក Florentino Perez បែរគាត់វាដាច់លោក Real Gaming ដែលជាបែកភាពប្រគួតប្រជែងប្រធានក្លឹប Real Madrid ដោយយប់មិញសម្លេងគ្រប់ត្រូលលើសមានដល់ទៅ85សម្លេងអញ្ចឹងបានន័យថាសរុបសេចក្តីមកបែកភាពអនាគតប្រធានក្លឹបថ្មី Real Madrid ចាប់ពីពេលនេះតទៅគឺ Florentino Perez ហើយ Perez ក៏បាននិយាយជាមួយនឹងសមាជិកក្រុមប្រឹក្សាភិបាលរបស់ក្លឹប Real Madrid គាត់នឹងកែតម្រង់ក្លឹប Real Madrid ហើយគាត់នឹងដាក់គោលដៅដាច់ខាតគឺទិញកីឡាករចូលឲ្យខាងតែបានដោយពូធ្លាប់និយាយពីវីដេអូម្សិលមិញអញ្ចឹងអញ្ញាកីឡាករកម្រិតដែល Madrid ទិញចូលលើកនេះគឺកម្រិត Champions League ឬក៏កម្រិត Galacticos នឹងឲ្យដែល Madrid ត្រូវតែទិញក៏ប៉ុន្តែវាហាក់ដូចជារឿងនីតិដែលយើងកំពុងតែសម័យថាតើ Madrid ចាប់អារម្មណ៍ឬក៏តាក់ទងកីឡាកររូបណាព្រោះនៅក្នុងនោះមាន Vitinha មាន Olise មាន Haaland ប៉ុន្តែនៅក្នុងចំណោមបែកភាពអានេះគាត់អ្វីដែលពូគិតទេណាអ្វីដែលពូគិតដែលពូអាចនឹងជឿថាពូដែលយល់សពពូដែលយល់សពម្សិលមិញម្សិលថ្ងៃនេះពូដែលយល់សពពូយល់សពថា Madrid ទិញ Michael Olise បានអានេះពូយល់សពតែវាកើតឡើងមិនកើតឡើងអានឹងវាមិនដឹងទេតែគាត់អ្វីដែលពូយល់សពថា Olise យល់ព្រមមកចូលរួមជាមួយ Madrid តិចមែនទៅតិចចាប់ World Cup នឹង Olise មកមែនអូលឺលេងហើយណាមួយប្រធានបទនោះគឺក្តៅដែលគេកំពុងតាមដានពាក់ព័ន្ធនឹង Real Madrid ថាតើកីឡាកររូបណាដែល Madrid តាក់ទងកម្រិត Champions League ពូដូចពូនិយាយចឹងថាមានតែ2ក្លឹបទេមានតែក្លឹប Paris និងក្លឹប Bayern ទេដែល Madrid ទិញយកហើយកម្រិតប្រហាក់ប្រហែលនឹងតម្លៃខ្លួននោះគឺប្រហាក់ប្រហែលនឹង Ricardo Kaká និង Cristiano Ronaldo នឹងកន្លែងហ្នឹងហើយដែលធ្វើឲ្យអ្នកគ្រប់គ្រងបាល់ទាត់កំពុងចាប់អារម្មណ៍ហើយដាក់ការសង្ស័យថា Haaland Vitinha ឬក៏ Michael Olise តែពូគិតថា position ដែល Madrid ត្រូវតែទិញយកមកបំពេញហ្នឹងគឺអាហារស្ដាប់នេះ Michael Olise តែគាត់ឥឡូវនេះវាមិនទាន់មានអីជារូបរាងដោយសារទៅបោះឆ្នោតហើយយប់មិញការបោះឆ្នោតជ្រើសរើសប្រធានក្លឹបថ្មីទៅនឹងចប់យប់មិញពូតាមដានអូយតម្រាំតែ official ជាប់ Perez តែ Perez គាត់និយាយគាត់ថាចាំមើលក្នុងខែហ្នឹង